យកូនសំទោសម៉ែមកពីកូនភ្ញាក់ផ្អើលពេកកូនណាពិតជាសរសើរម៉ែណាស់គំនិតថោកទាបបែបនេះម៉ែក៏អាចរកនឹកឃើញដែរកូនណាកើតមកជាកូនម៉ែពិតជាមិនខុសមែនយីកូននេះឯងសរសើរម៉ែឬក៏ជេរដៀលម៉ែនឹងហ៎អាចារ្យកូនដៀលអូយអត់ទេកូនសរសើរម៉ែតា កុំប្រាប់ថាឲ្យយើងដាក់ស្នេហ៍ដើម្បីតែយកប្តីគេឲ្យសោះណាចាលោកគ្រូគឺពិតជាបែបនឹងមែនហើយលោកគ្រូសូមលោកគ្រូជួយកូនចៅផងទៅចុះណាមួយថ្ងៃឯងគិតតែពីដើមផឹកស្រាគ្មានចេះរកស៊ីស្អីទេហើយមកផ្ទះរករឿងប្រពន្ធកូនទៀតឲ្យតែបាក់ម៉ាក់នឹងណាតែខ្ញុំនាំកូនរត់ចេញពីផ្ទះទៅយ៉ានាងឡៃនាងឯងហ៊ានបដៅយើងផងហ៎នេះណែស៊ីកណ្ដាប់ដៃអញទៅហើយអាយយឈប់វាយខ្ញុំទៅអូយខ្ញុំរៀងហើយកុំខ្វល់ពីគេនោះអីខ្ញុំមិនដែលបានស្រឡាញ់គេនោះទេតែលោកដង្ខៅកុំរវល់តែស្គរអីមកបងទ្រាំមិនបានទេចាំបងជូនអូនទៅឋានសួគ៌មកអូយកុំអីលោកដង្ខៅលោកដង្ខៅហើយរឿងបញ្ញាក្អែកភាគទី1ព្រឹកប្រហៀមថ្ងៃរះនៅក្នុងភូមិមួយក្នុងស្រុកបាកានខេត្តពោធិ៍សាត់មានសេដ្ឋីម្នាក់ដែលមានទ្រព្យសម្បត្តិស្ដុកស្ដំលោកសេដ្ឋីមិនត្រឹមតែមានទ្រព្យច្រើនប៉ុណ្ណោះទេថែមទាំងមានចិត្តធម៌តែងតែជួយអ្នកដែលមានជីវភាពខ្វះខាតនៅក្នុងភូមិថ្ងៃនេះខ្ញុំមិនទៅក្រៅទេខ្ញុំចង់សម្រាកនិងមានពេលនៅជាមួយឯងនិងកូនខ្លះព្រោះពេលកន្លងមកខ្ញុំនេះរវល់តែរកស៊ីមិនសូវមានពេលសម្រាប់គ្រួសារសោះបានឮលោកបងនិយាយបែបនេះខ្ញុំពិតជាសប្បាយចិត្តណាស់លោកបងហើយថ្ងៃនេះលោកបងចង់ពិសាម្ហូបអីដែរចាំខ្ញុំធ្វើជូនលោកបងពិសាដោយផ្ទាល់ដៃតែម្ដងខ្ញុំខានធ្វើម្ហូបជូនលោកបងយូរដែរហើយដល់អូននិយាយអញ្ចឹងបងដូចជាឃ្លានហើយនេះអូនស្លអីក៏បានដែរឲ្យតែស្នាដៃអូនគឺបងលេបចូលតែទាំងអស់នឹងចាស់ហើយនៅតែសម្ដីបានដដែលលោកបងឯងនេះពុកម៉ែកំពុងនាំគ្នានិយាយពីរឿងអីហ្នឹងមើលទៅដូចជាសប្បាយដល់ហើយគឺថាថ្ងៃនេះពុករបស់ឯងមិនទៅក្រៅទេដូច្នេះហើយម៉ែចង់ចូលចង្ក្រានបាយធ្វើម្ហូបឲ្យពុកឯងពិសាអូហូពិតជាពិសេសណាស់ថ្ងៃនេះផ្ទះយើងដូចជាខានសប្បាយអញ្ចឹងយូរហើយថ្ងៃនេះកូននឹងញ៉ាំឲ្យណាណៃម្ដងត្រូវហើយកូនពួកយើងពិតជាឆ្ងាញ់មាត់ហើយថ្ងៃនេះចាំមែនពីអ្នកឪកូននេះបានហើយពីអ្នកកូនទៅនិយាយគ្នាលេងសិនទៅខ្ញុំរកទៅធ្វើម្ហូបសិនហើយណាចាំខ្ញុំជួយធ្វើណាម៉ែចាស់កូនតោះអញ្ចឹងកូននិយាយចំពីអ្នកម្ដាយកូនក៏បានចេញទៅធ្វើម្ហូបថ្លែងពីគ្រួសារមួយដែលរស់នៅភូមិក្បែរនេះវិញដែលមានប្តីជាមនុស្សប្រមឹកនាងឡៃនាងឡៃមិនក៏មិនឆ្លើយនឹងយើងអញ្ចឹងវើយហើយវាងាប់ទៅណាហើយហើយវាយ៉ាងម៉េចនឹងអត្តបិចចកឯងទៅមកពីណាសាច់លោឡាពេញតែផ្ទះហ្នឹងយេនាងនេះចេះសួរអញមកពីណានាងឯងអត់មើលទេអីយាយអត់តិចអត់បានឥឡូវហ្នឹងហើយគ្រាន់តែសួរប៉ុណ្ណឹងវាយ៉ាងម៉េចមួយថ្ងៃឯងគិតតែពីដើមផឹកស្រាគ្មានចេះរកស៊ីស្អីទេហើយមកផ្ទះរករឿងប្រពន្ធកូនទៀតឲ្យតែបាក់ម៉ាក់ហ្នឹងណាតែខ្ញុំនាំកូនរត់ចេញពីផ្ទះទៅយ៉ានាងឡៃនាងឯងហ៊ានបដៅយើងផងហ៎នេះណែស៊ីកណ្ដាប់ដៃអញទៅហើយអាយយឈប់វាយខ្ញុំទៅអូយខ្ញុំរៀងហើយអូយបានហើយអូយម៉ែបានឲ្យពុកឈប់វាយម៉ែទៅឈប់វាយទៅនាងលីថយចេញថ្ងៃនេះយើងបដៅម៉ែនាងឯងម្ដងឆាប់ថយចេញទៅអត់ទេពុកកូនមិនថយទេបើពុកចង់វាយទាំងកូនទៅល្អណាស់ថ្ងៃនេះ
អញវាយទាំងម៉ែទាំងកូនតែម្ដងនេះណែថ្ងៃក្រោយកុំចេះតែមករករឿងអញទៀតនេះណែ បានហើ នេះ យខ្ញុំ ណែ មានហើយអូយបានហើយ ថ្ងៃនេះយើងលើកលែងឲ្យឯងចុះតែបើមានថ្ងៃក្រោយទៀតអញនឹងសម្លាប់ចោលទាំងម៉ែទាំងកូនហើយវើយ ចាខ្ញុំដឹងហើយ ក្រោយនិយាយរួចនាយចော့ក៏បានដើរចេញទៅ ចាំមិនហើយកូនកូនមានត្រូវរបួសត្រង់ណាទេកូនកូនមិនអីទេអ្នកម៉ែឲ្យម៉ែសុំទោសណាកូនដែលឲ្យកូនមកជួបរឿងបែបនេះម៉ែក៏បន្ទោសខ្លួនឯងអីវាមិនជាកំហុសរបស់ម៉ែទេម៉ែគិតថាបើយើងបន្តនៅទីនេះទៀតថ្ងៃណាមួយពួកកូននឹងសម្លាប់ពួកយើងចោលមិនខានទេហើយចុះម៉ែប្រំគិតយ៉ាងម៉េចវិញម៉ែគិតថាយើងគួរតែចាក់ចេញពីទីនេះរត់ចេញទៅចុះបើយើងចេញពីផ្ទះនេះតើពួកយើងទៅរស់នៅកន្លែងណាវិញម៉ែព្រោះអីពួកយើងគ្មានបងប្អូនសាច់ញាតិដែលរស់នៅក្បែរនេះទេមិនអីទេកូនយ៉ាងណាក៏ល្អជាងដេកចាំស្លាប់នៅទីនេះដែរណាកូនចាស់ម៉ែចុះម៉ែប្រំចាក់ចេញថ្ងៃណាដែរម៉ែគិតថាពួកយើងចាក់ចេញតែឥឡូវនេះទៅតាន់ពុកឯងគេមកនៅផ្ទះតែគេត្រឡប់មកវិញមិនមានរឿងទៅហើយទេអីកូនចាស់ម៉ែអញ្ចឹងពួកយើងឆាប់រៀបចំអីវ៉ាន់ទៅម៉ែតោះកូន និយាយចប់ពីរអ្នកម្ដាយកូនក៏បានរៀបចំអីវ៉ាន់ហើយបានចាក់ចេញបាត់ទៅលោកដង្ខៅអ្នកស្រីមិញនេះខ្ញុំកំពុងតែស្រោចផ្កាមានពីរអ្នកម្ដាយកូននោះមកពីណាមិនដឹងទេមកសុំការងារធ្វើពេលនេះខ្ញុំបានឲ្យគេរងចាំនៅមុខផ្ទះ ល្អណាស់ផ្ទះយើងកំពុងតែត្រូវការមនុស្សផងឯងឆាប់ហៅគេឲ្យចូលមកណា តែបងគិតថាកុំអីល្អជាងព្រោះពួកយើងមិនដឹងថាគេមកពីណាផងនឹងបើគេជាមនុស្សល្អមិនអីទេតែបើគេជាមនុស្សមិនល្អវិញច្បាស់ជាយ៉ាប់មិនខាន មិនអីទេលោកបងឲ្យតែគេចូលមកសិនមកចាំខ្ញុំសាកសួរគេសិនថាគេមកពីណាបើមិនកើតទេចាំឲ្យគេទៅវិញក៏មិនទាន់ហួសពេលដែរ បើឯងនិយាយអញ្ចឹងទៅហើយឲ្យគេចូលមកអញ្ចឹងអាដូងឆាប់ទៅហៅគេឲ្យចូលមកបានលោកដង្ខៅ ជម្រាបសួរដង្ខៅអ្នកស្រី បាទជម្រាបសួរ ហើយអ្នកទាំងពីរមកពីស្រុកណាដែរហើយមកដល់ផ្ទះខ្ញុំដោយរបៀបណាចាស់អ្នកស្រីខ្ញុំពីរអ្នកម្ដាយកូនមកពីស្រុកវាលវែងពួកខ្ញុំមានតែពីរអ្នកម្ដាយកូនទេគ្មានបងប្អូនសាច់ញាតិឡើយសូមលោកដង្ខៅនិងលោកស្រីមេត្តាដល់ខ្ញុំផងមេត្តាខ្ញុំទាំងពីរផងចុះមិនអីទេណាចាប់ពីថ្ងៃនេះតទៅអ្នកទាំងពីរនៅធ្វើការទីនេះចុះចាអរគុណអ្នកស្រីដួងមើលនាំពួកគេទាំងពីរទៅរកកន្លែងស្នាក់នៅទៅហើយជួយណែនាំការងារដល់គេ បាទលោកស្រីនិយាយចប់អ្នកបម្រើក៏បាននាំពីរអ្នកម្ដាយកូនចេញទៅចាប់តាំងពីពេលនោះមកពីរអ្នកម្ដាយកូននោះក៏បានរស់នៅបម្រើក្នុងផ្ទះលោកដង្ខៅមួយខែក្រោយមក ម៉ែពួកយើងដូចជាខានទៅលេងផ្ទះលោកយាយយូរហើយខ្ញុំពិតជានឹកលោកយាយខ្លាំងណាស់ចាកូនម៉ែក៏នឹកពួកគាត់ដែរចាំមើលថ្ងៃណាដែលពុកកូនទំនេរចាំពួកយើងទៅលេងម្ដងបើចាំពុកជូនទៅមិនដឹងជាថ្ងៃណាទេម៉ែព្រោះអីពងពិតជារវល់ណាស់សប្តាហ៍ថ្ងៃនេះចាំល្ងាចចាំម៉ែសួរពុកឯងសិនតើគាត់អាចជូនពួកយើងទៅបានឬអត់ចាម៉ែ ល្ងាចឡើង លោកបងអាថ្ងៃស្អែកនេះតើលោកបងទំនេរទេពួកយើងដូចជាខានទៅលេងផ្ទះពុកម៉ែយូរហើយខ្ញុំពិតជានឹកពុកម៉ែខ្លាំងណាស់តើលោកបងជូនខ្ញុំនិងកូនទៅលេងផ្ទះពុកម៉ែបានទេលោកបង មករយៈនេះបងពិតជារវល់ណាស់ចាំបងទំនេរបន្តិចបងនឹងជូនអូនទៅលេងពួកគាត់ មិនអីទេពុកបើពុករវល់ចាំកូនទៅពីអ្នកម៉ែក៏បានព្រោះអីផ្ទះលោកយាយក៏នៅមិនឆ្ងាយពីទីនេះដែរ មិនបានទេកូនបើកូននឹងម្ដាយកូនមានរឿងអីនៅតាមផ្លូវឲ្យពុកធ្វើម៉េចទៅ មិនអីទេពុកបើពុកបារម្ភពុកឲ្យអ្នកបម្រើពី3នាក់ជូនកូននឹងម៉ែទៅបានហើយ បើកូននិយាយអញ្ចឹងទៅហើយចាំពុកឲ្យអ្នកបម្រើពីរបីនាក់ជូនកូននឹងម្ដាយកូនទៅចុះ ចាស់ពុក
ហើយចុះអ្នកទាំងពីរប្រុងទៅប្រមាណថ្ងៃដែរ ចាស់លោកបងពួកយើងទៅប្រហែលពី3ថ្ងៃហ្នឹងហើយត្រឡប់មកវិញហើយ បាទអូនផ្ដាំសួរសុខទុក្ខពុកម៉ែឲ្យបងផងណា ចាស់លោកបង ស្អែកឡើងអូនធ្វើដំណើរតាមផ្លូវត្រូវប្រយ័ត្នផងណា ចាស់លោកបងកុំអារម្មណ៍អីពួកយើងមិនអីទេគិតតែខ្លួនឯងទៅបងកុំភ្លេចញ៉ាំបាយហើយឆាប់ចូលគេងផងលើទេ បាទបងដឹងហើយប្រពន្ធសម្លាញ់ អូយមិនដឹងជាស្អីទេពុកម៉ែធ្វើដូចជាបែកគ្នារាប់ឆ្នាំអញ្ចឹង បានហើយអ្នកទាំងពីរឆាប់ចេញដំណើរទៅនេះថ្ងៃខ្ពស់ណាស់ហើយណាណែពួកឯងនៅតាមផ្លូវមើលថែលោកស្រីនិងអ្នកនាងតូចឲ្យបានល្អផងណាបានលោកម្ចាស់បន្ទាប់ពីនិយាយរួចលោកស្រីចរិយានិងកូនស្រីក៏បានចេញដំណើរទៅស្អែកឡើង ម៉ែពួកយើងប្រឹងនៅបំរើគេបែបនេះរហូតមែនទេម៉ែនៅបំរើគេបែបនេះកូនណាពិតជាធុញណាស់ម៉ែកូនមិនចង់នៅបំរើគេបែបនេះទេទ្រាំតិចទៅកូនបន្តិចទៀតកូននឹងលែងបានលំបាកទៀតហើយនេះម៉ែមានផែនការអីមែនទេចាស់កូនម៉ែមានផែនការមួយបើផែនការនេះបានជោគជ័យពួកយើងនឹងលែងលំបាកធ្វើជាអ្នកបំរើគេទៀតហើយកូនតើជាផែនការអីទៅម៉ែតើអាចប្រាប់កូនបានទេម៉ែម្នេះមកកូនចាំម៉ែប្រាប់ម៉ែថាម៉េចអូយកុំមកលឺពេកកូនតិចតិចប្រយ័ត្នមានគេលឺបែកការអស់ទៅអូយកូនសំទោសម៉ែមកពីកូនភ្ញាក់ផ្អើលពេកកូនណាពិតជាសរសើរម៉ែណាស់គំនិតថោកទាបបែបនេះម៉ែក៏អាចរកនឹកឃើញដែរកូនណាកាត់មកជាកូនម៉ែពិតជាមិនខុសមែនយីកូននេះឯងសរសើរម៉ែឬក៏ជេរដៀលម៉ែនឹងហ៎អាចារ្យកូនដៀលអូយអត់ទេកូនសរសើរម៉ែតាយីមីកូននេះបានហើយទៅធ្វើការងាររបស់ឯងទៅកុំឲ្យគេសង្ស័យចាម៉ែហើយចុះកម្រងការនេះម៉ែចាប់ផ្ដើមនៅពេលណាដែរម៉ែណែកុំសួរច្រើនឆាប់ទៅធ្វើការងារឯងទៅចាម៉ែ ស្អែកឡើង លោកដង្ខៅអញ្ជើញពិសាតែ ហើយយប់ថ្មនេះហើយនាងមិនទាន់ដេកទេអីទុកត្រង់នឹងទៅ ចាលោកដង្ខៅលោកដង្ខៅប្រហែលជាហត់ហើយចាំខ្ញុំជួយធ្វើសរសៃជូនណា មិនអីទេនាងទៅសម្រាកទៅយប់ជ្រៅណាស់ហើយ អូយមិនអីទេលោកដង្ខៅលោកដង្ខៅហត់ច្រើនហើយចាំខ្ញុំធ្វើសរសៃជូន ខ្ញុំប្រាប់ហើយថាខ្ញុំមិនត្រូវការទី អូយឲ្យខ្ញុំសុំទោសផងណាលោកដង្ខៅដែលធ្វើឲ្យលោកដង្ខៅខឹង បានហើយនាងឆាប់ចេញទៅ ចាលោកដង្ខៅ បន្ទាប់ពីត្រូវលោកដង្ខៅស្ដីឲ្យរួចហើយនាងម៉ាឡៃក៏ដើរចេញទៅ ចាំមិនហើយម៉ែផែនការម៉ែបានជោគជ័យហើយនៅជោគជ័យក្បាលឯងស្អីហ៎ឯងមិនមើលទេអីយើងត្រូវលោកដង្ខៅច្រានដួលឡើងជាប់សាច់អស់លីងហើយជាប់គូតខ្ទេចប៉ុន្តែម៉ែលោកដង្ខៅអីក៏ធ្ងន់ដៃម្លេះលោកដង្ខៅមិនត្រឹមតែដៃធ្ងន់ទេចិត្តវិញក៏ធ្ងន់ដែរចុះបើអញ្ចឹងម៉ែប្រុងគិតធ្វើយ៉ាងម៉េចទៀតបើលេងតាមផ្លូវត្រង់មិនបានយើងមានតែលេងតាមផ្លូវក្នុងម្ដងអីម៉ែពិតជាឆ្លាតមែនខ្ញុំថាហើយឲ្យតែកំណត់ថោកទាបបែបនេះគឺទុកចិត្តលើម៉ែរបស់ខ្ញុំចុះយីកូននេះយើងធ្វើបែបនេះគឺដើម្បីអ្នកណាហ៎មិនមែនដើម្បីឯងទេអីកូននិយាយលេងតាមម៉ែកុំខឹងកូនអីណាម៉ែណាបានហើយយប់ជ្រៅហើយឆាប់ដេកទៅប្រយ័ត្នស្អែកងើបធ្វើការមិនរួចចាស់ម៉ែ ស្អែកឡើងនាងម៉ាឡៃដោយខឹងនឹងយកចិត្តលោកដង្ខៅមិនបានក៏បានបែកគំនិតទៅរកគ្រូធ្វើស្នេហ៍ដើម្បីដាក់ឲ្យលោកដង្ខៅទុនចិត្តនៅផ្ទះគ្រូស្នេហ៍ ជំរាបសួរលោកគ្រូ ហើយពួកឯងទាំងពីរនាក់មករកយើងមានការអីដែរ
អាចារ្យលោកគ្រូមិនលាក់បាំងអីទេណាខ្ញុំមកនេះគឺដើម្បីឲ្យលោកគ្រូជួយធ្វើស្នេហ៍គឺដាក់លើមនុស្សម្នាក់តើលោកគ្រូអាចជួយបានទេ កុំប្រាប់ថាឲ្យយើងដាក់ស្នេហ៍ដើម្បីតែយកប្តីគេឲ្យសោះណា ចាលោកគ្រូគឺពិតជាបែបនឹងមែនហើយលោកគ្រូសូមលោកគ្រូជួយកូនចៅផងទៅចុះណា ចំជាថោកទាបមែនឯងនេះតែថាយើងក៏ចូលចិត្តមនុស្សថោកទាបដូចជាឯងនេះដែរហើយបើមានមនុស្សថោកទាបដូចជាឯងនេះច្រើនណាស់យើងក៏មិនខ្វះការងារធ្វើដែរ នេះលោកគ្រូកំពុងតសើខ្ញុំឬក៏ដៀលខ្ញុំទៅនេះលោកគ្រូនិយាយប៉ុណ្ណឹងហើយម៉ែនៅមិនយល់ទៀតមែនទេម៉ែខ្ញុំមើលទៅលោកគ្រូម្នាក់នេះដូចជាមិនគួរឲ្យទុកចិត្តសោះណាម៉ែពុំនោះទេយើងទៅរកគ្រូផ្សេងទៅម៉ែ ឯងថាម៉េច អូយកុំប្រកាន់នាងអីលោកគ្រូគេមិនដឹងរាក់ជ្រៅទេលោកគ្រូម៉ាលីឆាប់សុំទោសលោកគ្រូទៅកូនឲ្យខ្ញុំសុំទោសផងលោកគ្រូ បានហើយយើងលើកលែងទោសឲ្យឯងម្ដងចុះឥឡូវមកនិយាយសាច់ការម្ដងហើយឯងចង់ឲ្យយើងនេះដាក់ស្នេហ៍គេយ៉ាងម៉េចដាក់បែបធម្មតាឬក៏ដាក់បែបខ្លាំង អឺចាលោកគ្រូសូមយកអាណាដែលខ្លាំងជាងគេមកណាលោកគ្រូ តែអាខ្លាំងតម្លៃវារៀងថ្លៃបន្តិចតើនាងហ៊ានឲ្យទេ មិនអីទេលោកគ្រូឲ្យតែបានជោគជ័យទោះតម្លៃប្រមាណក៏គ្មានបញ្ហាដែរលោកគ្រូ ល្អណាស់អញ្ចឹងចាំតិចចាំយើងរៀបចំឲ្យគ្រូស្នេហ៍ក៏បានរៀបចំធ្វើពិធីឯងយករបស់នេះទៅយកទៅដាក់ក្នុងអាហាររួចយកទៅឲ្យគេហូបទៅ ចាអរគុណលោកគ្រូបើខ្ញុំបានជោគជ័យពិតមែនណាខ្ញុំមិនភ្លេចគុណលោកគ្រូនោះទេឥឡូវនេះខ្ញុំគិតលាគ្រូទៅវិញហើយ ឈប់សិន មានការអីទៀតមែនទេលោកគ្រូ នាងភ្លេចអីមួយយ៉ាងហើយ អើយភ្លេចអីទៅលោកគ្រូអូសំទោសលោកគ្រូនេះលោកគ្រូចាំកូនចៅបានជោគជ័យចាំកូនចៅយកមកជូនលោកគ្រូថែមទៀត ដាក់នៅត្រង់នឹងទៅបន្ទាប់ពីទទួលបានក្រមួនស្នេហ៍ពីលោកគ្រូស្នេហ៍រួចហើយពួកគេទាំងពីរក៏ត្រឡប់ទៅផ្ទះវិញល្ងាចឡើង លោកដង្ខៅពិសាតែ ទុកលើតុនឹងទៅនាងម្ល៉េះរឿងពីម្សិលមិញឲ្យយើងសុំទោសផងណា អូមិនអីទេលោកដង្ខៅខ្ញុំទេដែលជាអ្នកត្រូវសុំទោសលោកដង្ខៅនោះបើខ្ញុំរឹងចចេះចង់ធ្វើសរសៃជូនលោកដង្ខៅក៏មិនមានរឿងបែបហ្នឹងកើតឡើងដែរ បាទតែខ្ញុំពិតជាសុំទោសនាងពិតមែន ចាលោកដង្ខៅរវល់តែនិយាយគ្នាទឹកតែតិចអស់ហើយចាំខ្ញុំចាក់អាថ្មីជូនលោកពិសា បាទអរគុណនិយាយចប់នាងម្ល៉េះក៏បានចាក់ទឹកតែជូនលោកដង្ខៅបន្ទាប់ពីលោកដង្ខៅបានផឹកទឹកតែនោះរួចហើយអ្វីក៏បានប្រែប្រួលមួយរំពេចនាងម្ល៉េះនាងស្អាតណាស់នាងអាចចូលមកក្បែរខ្ញុំតិចបានទេ តែដូចជាមិនសមទេដឹងលោកដង្ខៅ មិនអីទេឆាប់ចូលមក ចាលោកដង្ខៅ នាងម្ល៉េះខ្ញុំពិតជាស្រឡាញ់នាងខ្លាំងណាស់តើនាងព្រមធ្វើជាប្រពន្ធខ្ញុំទេ តែលោកដង្ខៅមានប្រពន្ធហើយខ្ញុំមិនអាចធ្វើអញ្ចឹងបាននោះទេ កុំខ្វល់ពីគេនោះអីខ្ញុំមិនដែលបានស្រឡាញ់គេនោះទេ តែលោកដង្ខៅ កុំរវល់តែស្គរអីមកបងទ្រាំមិនបានទេចាំបងជូនអូនទៅឋានសួគ៌មក អូយកុំអីលោកដង្ខៅលោកដង្ខៅអឺហឺ នៅឲ្យស្ងៀមទៅអូនម្ល៉េះកុំស្រែកប្រយ័ត្នគេឮណាព្រឹកឡើង លោកដង្ខៅខ្ញុំមិនសុខចិត្តទេលោកដង្ខៅលោកដង្ខៅត្រូវតែទទួលខុសត្រូវចំពោះខ្ញុំ មិនអីទេពើពលឹងបងនឹងទទួលខុសត្រូវអូនកុំបារម្ភអី ចុះបើសទ្ធិនេះមិនព្រមតើគិតយ៉ាងម៉េចទៅលោកដង្ខៅ អូនកុំបារម្ភចំពោះរឿងនឹងអីបងចេះចាត់ចែងហើយ បានលោកដង្ខៅនិយាយបែបនេះអូនពិតជាកក់ក្ដៅណាស់អូនគិតលាបងទៅវិញហើយអូនមកនេះពេញមួយយប់ហើយកូនម៉ាលីមិនដឹងជាបារម្ភយ៉ាងម៉េចទេ បាទអូនទៅប្រាប់កូនចុះចាប់ពីថ្ងៃស្អែកនេះទៅ
អូននឹងកូនខ្លាយជាសមាជិកគ្រួសារនេះហើយអូននឹងកូនមិនបាច់ទៅនៅផ្ទះក្រោយទៀតទេឬអីវ៉ាន់មកផ្ទះធំនេះមកណា ចាលោកបងអូនពិតជាអរគុណលោកបងណាស់ និយាយចប់នាងម៉ាឡៃក៏បានដើរទៅ ម៉ែនេះម៉ែទៅមកពីណាបាត់ម៉ែពេញមួយយប់ខ្ញុំស្មានតែម៉ែរត់ចោលខ្ញុំហាញតាម៉ែមិនបានទៅណាទេគឺម៉ែរវល់នៅជាមួយលោកដង្ខៅនឹងណាកូនម៉ែថាម៉េចនេះម៉ែនិងលោកដង្ខៅនៅជាមួយគ្នាពេញមួយយប់អីមិនខុសទេកូនគម្រោងការយើងបានសម្រេចហើយកូនហើយចាប់ពីពេលនេះតទៅពួកយើងលែងលំបាករស់នៅក្នុងផ្ទះតូចចង្អៀតនេះទៀតហើយកូនចុះបើពីអ្នកម្ដាយកូននោះមកវិញហើយពួកគេមិនព្រមនោះតើពួកយើងគិតបែបណាទៅម៉ែកុំបារម្ភពីរឿងនឹងអីកូនអារឿងនឹងណាម៉ែចេះចាត់ចែងហើយចុះពួកយើងនឹងរើទៅនៅផ្ទះធំពេលណាដែរម៉ែគឺឥឡូវនេះហើយកូនតោះកូនឆាប់រៀបចំអីវ៉ាន់ទៅហើយយកតែរបស់សំខាន់បានហើយសល់ប្រមាណចាំម៉ែឲ្យអ្នកបម្រើយកទៅដុតចោលព្រោះចាប់ពីពេលនេះតទៅពួកយើងលែងត្រូវការរបស់ចាស់អស់នេះទៀតហើយណាកូនចាស់ម៉ែ និយាយចប់ពីរអ្នកម្ដាយកូនក៏បានរៀបចំរបស់របរដើម្បីទៅរស់នៅក្នុងផ្ទះធំស្អែកឡើងសេដ្ឋីនីនិងកូនស្រីក៏បានត្រឡប់មកផ្ទះវិញ លោកបងនេះផ្ទះយើងមានរឿងអីកើតឡើងនឹងមិនបានជារញ៉េរញ៉ៃខ្លាំងម្ល៉េះ ឯងនឹងកូនត្រឡប់មកវិញល្អហើយខ្ញុំមានរឿងចង់ប្រាប់ចាប់ពីពេលនេះទៅម៉ាឡៃនិងកូនស្រីខ្លាយជាសមាជិកគ្រួសារយើងហើយពួកគេមានសិទ្ធិប្រើគ្រប់របស់របរនិងអ្នកបម្រើនៅក្នុងផ្ទះនេះដូចជាពួកយើងដែរ នេះលោកបងកំពុងនិយាយពីអីហ្នឹងខ្ញុំមិនយល់ទេ នេះអ្នកឯងនៅមិនយល់ទៀតមែនទេគឺចាប់ពីពេលនេះទៅម៉ាឡៃខ្លាយជាអ្នកស្រីទី2នៅក្នុងផ្ទះនេះហើយ នេះលោកបងថាម៉េចក៏មិនព្រមទេពុកអ្នកស្រីក្នុងផ្ទះនេះមានតែម្ដាយខ្ញុំម្នាក់គត់អ្នកផ្សេងគ្មានសិទ្ធិធ្វើជាលោកស្រីនៅផ្ទះនេះទេលោកបងមើលទៅអ្នកស្រីធំនឹងក្មួយសូនីតាប្រហែលជាមិនអាចទទួលយកពួកខ្ញុំបានទេមិនអីទេដើម្បីកុំឲ្យពិបាកដល់អ្នកទាំងអស់គ្នាខ្ញុំនិងកូនស្រីសុកចាត់ចាក់ចេញពីផ្ទះនេះចុះសំទោសលោកបងដែលអូនមិនអាចនៅមើលថែលោកបងទៀតបានចាត់ទុកថាពួកយើងមាននិស្ស័យត្រឹមនឹងចុះ បងមិនឲ្យអូនទៅណាទេមានបងនៅទីនេះគ្មាននរណាហ៊ានប៉ះពាល់អូនទេសូនីតាឆាប់សុំទោសមីងឯងភ្លាម មានរឿងអីត្រូវខ្ញុំសំទោសនោះហើយអ្នកណាជាមីងខ្ញុំគ្មានថ្ងៃទទួលពួកគេនោះទេ នាងសូនីតាឯង ចាំមិនពុកចង់វាយខ្ញុំមែនទេឆាប់វាយមកតាំងពីតូចមកពុកមិនដែលធ្វើបែបនេះដាក់កូនទេចុះពេលនេះមិនក៏ពុកប្រើលឿនម្លេះបានហើយកូនតោះពួកយើងទៅបន្ទប់សម្រាប់ទៅកូននៅទីនេះនាំតែមានរឿងវែងឆ្ងាយទេកូន និយាយរួចលោកស្រីចរិយានិងកូនស្រីក៏បានដើរចេញទៅចាប់តាំងពីពីរអ្នកម្ដាយកូនបានក្លាយជាសមាជិកគ្រួសារលោកដង្ខៅនៅក្នុងគ្រួសារលោកដង្ខៅដែលធ្លាប់តែរស់នៅមានក្តីសុខប្រែក្លាយជារញ៉េរញ៉ៃតើគ្រួសារលោកដង្ខៅនឹងទៅជាយ៉ាងណាតើនាងសូនីតានិងម្ដាយនឹងត្រូវជួបរឿងអ្វីខ្លះកុំភ្លេចរងចាំទស្សនាភាគបន្តសូមអរគុណ កុំទិញនំអីកូននំនឹងសម្រាប់តែអ្នកក្រទេណាកូនតែយើងក៏មិនមែនជាអ្នកមានអីដែរណាម៉ែយីកូននេះវៃកូនមិនមើលអាអ្នកលក់នេះទេអីក្រឲ្យរហាមកុំទិញនំវាអីកូននាំតែឆ្លងក្រទេកូន ឈប់សិនណ៎ណាឲ្យអញទៅហ៎ពួកអញចាប់វាឲ្យជាប់បើឯងមិនចង់ឈឺសាច់ទេចាប់ពីថ្ងៃនេះទៅឯងមិនត្រូវនិយាយជាមួយគេស្អីទេ ឯងមានសិទ្ធិអីមកខាត់យើងនោះ យើងមានសិទ្ធិអីហ៎នេះណែ អូយ កូនប្រុសឯងនឹងដើរទៅបង្ករឿងទៀតហើយទើបតែអាយុប៉ុណ្ណឹងចេះដើរកាងស្រីបាត់ទៅហើយមិនដឹងថាកាត់ទៅរកអាណាទេវើយកូននេះ ណែមីកូនជើងល្អមិនទាន់បានវាជាប្តីផងកាន់ជើងវាប៉ុណ្ណឹងហើយចុះទម្រាំបានវាជាប្តីទៀតមិនដឹងជាយ៉ាងណាទេ កុំខឹងអូនកេសីអីណាមីងចង់ខឹងចង់ជេរតែខ្ញុំម្នាក់ទៅបានហើយមិនមែនយើងកំសាន្តទេមកពីឯងនឹងវាល្ងងឯងមិនដែលឮទេឯង
ល្បែងតែងតែមានល្បិច ពួកឯងចាប់វាឲ្យជាប់ទុកឲ្យយើងបដៅវាម្ដងនេះណែខ្លាំងហ៎ឯងខ្លាំងហ៎ខ្លាំងទៀតទៅខ្លាំងទៅនេះមិនមិនខ្លាំងទៀតទៅក្លាហានហ៎ហ៎ក្លាហានរឿងខ្សែជីវិតរតនវិភូភាគទី1នៅក្នុងភូមិមួយមានប្តីប្រពន្ធ2នាក់ដែលមានជីវភាពក្រលំបាកណាស់ដោយរកព្រឹកខ្វះល្ងាចរកល្ងាចខ្វះព្រឹកថ្ងៃមួយពួកគេទាំងពីរបានទៅប្រកបមុខរបរដូចសពដងក៏បានឃើញទារកម្នាក់កំពុងដេកយំក្នុងព្រៃយេប៉ែអាតើឯងមានលឺសំឡេងក្មេងយំទេនឹង ចាស់ឯងខ្ញុំក៏ឮដែរ ដូចជាមិនសូវស្រួលទេឯងក្នុងព្រៃបែបនេះមានកូនឯណាមកយំទៅមិនស្រួលទេតិចលោកខ្មោចលងទីដឹង គ្មានខ្មោចឯណាមកលងទាំងថ្ងៃបែបនេះទេឯងកុំចេះតែគិតផ្ដេសផ្ដាសពេកសាក់ដើររកមើលតាមសម្លេងនឹងមើលក្រែងមានអ្នកណាយកក្មេងមកទុកចោលនៅទីនេះ និយាយចប់ពួកគេទាំងពីរនាក់ក៏បានចូលទៅរកនៅកន្លែងដែលមានសំឡេងនោះឯងពិតជាមានក្មេងមែនតើនេះពុទ្ធោព្រះហើយតើនរណាអីក៏ខូខើម្លេះបង្កើតគ្នាហើយហើយមិនក៏យកគ្នាមកចោលដូចនេះហើយអាណ້ອຍអធមណាស់លោកអាយលោក ពិតមែនហើយលោកបងខ្ញុំមើលមុខក្មេងនេះដូចជាមាននិស្ស័យណាស់ណែប្រហែលជាទេវតាប្រទានកូននេះមកឲ្យយើងហើយណាលោកបង មិនបានទេឯងជីវភាពយើងសពថ្ងៃនេះក្រលំបាកណាស់ហើយបើថែមក្មេងម្នាក់នេះទៀតវាកាន់តែលំបាកទៀតហើយបើពំនោះទេយើងយកកូននេះទៅឲ្យលោកមេភូមិទៅអីក្រែងលោកមានអ្នកមានជីវភាពធូរធារជាងយើងគេយកទៅចិញ្ចឹម តែឯញ៉ាខ្ញុំដូចជាមាននិស្ស័យនឹងក្មេងនេះណាស់ម្យ៉ាងវិញទៀតពួកយើងក៏រៀបការយូរដែរហើយប៉ុន្តែមិនទាន់មានកូននឹងគេទេខ្ញុំពិតជាចង់បានកូនណាស់ពួកយើងយកកូននេះទៅចិញ្ចឹមទៅណា ប៉ុន្តែជីវភាពយើងសពថ្ងៃនេះពិតជាលំបាកណាស់បើបន្ថែមគេម្នាក់ទៀតខ្លាចតែ អើយមិនអីទេឯងពួកយើងលំបាកមកយូរហើយថែមការលំបាកបន្តិចទៀតក៏វាមិនអីដែរ បើឯងគិតអញ្ចឹងទៅហើយខ្ញុំក៏មិនហាមទៀតដែរពួកយើងយកគេទៅចិញ្ចឹមទៅអញ្ចឹង ចាស់លោកបងប៉ុន្តែពួកយើងគួរដាក់ឈ្មោះឲ្យគេថាម៉េចទៅណោះ បើមើលតាមសាច់ឈាមពណ៌សម្បុរដាក់ថារតនវិភូទៅដែលហៅកាត់ថាវិភូ អូឈ្មោះនេះពិរោះណាស់លោកបងរតនវិភូកូនម្ដាយ និយាយចប់ពួកគេក៏យកទារកតូចទៅចិញ្ចឹមថ្វីត្បិតតែមិនមែនជាកូនបង្កើតប៉ុន្តែពួកគេទាំងពីរស្រឡាញ់វិភូខ្លាំងណាស់ទោះបីជីវភាពមិនសូវជាធូរធារប៉ុន្តែពួកគេបានមើលថែវិភូបានយ៉ាងល្អចំណែកកុមារាវិភូវិញជាក្មេងល្អនឹងចេះជួយកិច្ចការឪពុកម្ដាយតាំងពីតូចនៅក្នុងភូមិអ្នកណាក៏ចូលចិត្តគេដែរ12ឆ្នាំក្រោយមកនៅផ្ទះពូសំមីងណាំងវិភូកូនហើយថ្ងៃនេះកូនមិនទៅសាលាទេឯកូន បាទពុកថ្ងៃនេះជាថ្ងៃសម្រាកកូនមិនទៅសាលាទេ អញ្ចឹងកូននៅផ្ទះជាមួយម៉ែកូនទៅពុកទៅព្រៃកាប់ឈើល្ងាចបន្តិចទើបពុកត្រឡប់មកវិញណា ឲ្យកូនសុំទៅជាមួយផងពុកក្រែងថ្ងៃក្រោយកូនចេះនឹងអាចជំនួសការងារពុកបានម្ដង មិនបានទេកូននៅព្រៃគ្រោះថ្នាក់ណាស់ពុកមិនអាចឲ្យកូនទៅទេកូននៅតូចណាស់ត្រូវខំរៀនសូត្រឲ្យមានចំណេះដឹងខ្ពង់ខ្ពស់កុំឲ្យលំបាកដូចជាពុកមានតែចំណេះដឹងទេដែលអាចនាំឲ្យយើងក្លាយទៅជាអ្នកមានបាននិងក្លាយទៅជាមនុស្សល្អក្នុងសង្គម បាទពុកតែកូនគ្រាន់តែចង់ទៅជាមួយពុកក្រែងបានជួយពុកខ្លះម្យ៉ាងវិញទៀតនៅផ្ទះមិនមានអីធ្វើផងហើយពីអ្នកឪកូននឹងកំពុងនិយាយគ្នាពីរឿងអីហ្នឹង គឺកូនភូគេចង់ទៅព្រៃជាមួយខ្ញុំតែខ្ញុំមិនចង់ឲ្យគេទៅជាមួយទេខ្លាចគេមានគ្រោះថ្នាក់ ឲ្យកូនទៅជាមួយផងទៅពុកវាមើលតើកូនពិតជាចង់ទៅណាស់ម្យ៉ាងវិញទៀតគេក៏ធំហើយដែរឲ្យគេទៅជាមួយទៅគ្រាន់បានជួយឯងខ្លះ បើឯងនិយាយអញ្ចឹងទៅហើយខ្ញុំមិនខាត់កូនទៀតទេតោះកូនរៀបចំខ្លួនហើយទៅជាមួយពុកណា បាទពុក និយាយចប់ពួកគេទាំងពីរក៏បានដើរចេញទៅ
នៅក្នុងព្រៃដើមឈើនេះធំល្អណាស់បើកាប់បានប្រកាសជាលក់បានថ្លៃមិនខានទេកូនភូកូនទៅឈរនៅត្រង់នោះទៅណាហើយកូនកុំដើរចូលមកទីនេះឲ្យសោះ បាទពុក វិភូក៏បានដើរទៅម្ខាងទៀតហើយពូសំក៏បានកាប់ដើមឈើនោះលុះកាប់បានហើយតែជាអកុសលក៏ត្រូវដើមឈើនោះរលំសង្កត់រហូតដល់ស្លាប់អូយ ពុកពុកពុក អូយកូនភូពុកប្រហែលជាមិនអាចរស់នៅមើលថែកូនបានទៀតទេអត់ពីពុកទៅកូនត្រូវស្ដាប់សម្ដីម៉ែនិងមើលថែម្ដាយឯងជំនួសពុកផង ពុកនឹងមិនអីទេណាពុកមិនអីទេអីយោអី មិនបាច់ប្រឹងទេកូនដើមឈើនេះធ្ងន់ណាស់មានអ្នកណានៅក្បែរនេះទេជួយពុកខ្ញុំផងជួយពុកខ្ញុំផង បន្ទាប់ពីឮសំឡេងវិភូស្រែកហើយអ្នកភូមិដែលកំពុងកាប់ឈើនៅក្បែរនោះក៏បានមកជួយមានរឿងអីអាក្មួយ ពូជួយពុកខ្ញុំផងណាពូ ពុទ្ធោលបងសំលបងដឹងខ្លួនឡើងលបងសំមិនបានទេមើលទៅដូចជារបួសធ្ងន់ណាស់តោះចាំពូជួយយកពុកឯងទៅផ្ទះណាពូជាំដែលជាអ្នកភូមិក៏បាននាំយកពូសំទៅផ្ទះប៉ុន្តែជាអកុសលពូសំក៏បានស្លាប់នៅតាមផ្លូវនៅផ្ទះពូសំមីងណាង ពុកវីដឹងខ្លួនឡើងហេតុអីក៏ឯងទៅចោលខ្ញុំនឹងកូនចឹងពុកវីឆាប់ដឹងខ្លួនឡើងពុកវីដឹងខ្លួនឡើងមកពុកវី អ្នកនាងអើយសម្រួលចិត្តបន្តិចទៅបើអ្នកនាងឯងឈឺម្នាក់ទៀតបានអ្នកណាមើលកូនទៅសម្រួលអារម្មណ៍បន្តិចទៅណាលបងសំគាត់ទៅបានសុខហើយ ខ្ញុំពិបាកចិត្តណាស់ណាអ្នកវាលឿនពេកខ្ញុំធ្វើចិត្តមិនទាន់បានទេអ្នកអើយម៉ែពុកមិនទៅណាចោលពួកយើងទេមែនទេម៉ែវិភូកូនពុកឯងទៅចោលឯងហើយទៅចោលពួកយើងហើយកូនម៉ែ ណាស់ហើយអ្នកនាងក្មួយភូកាត់ចិត្តខ្លះទៅណាបើលបងសំឃើញសភាពអ្នកទាំងពីរបែបនេះគាត់ក៏ទៅមិនបានសុខដែរ ចាអ្នក និយាយចប់ពួកគេក៏បានរៀបចំធ្វើបុណ្យសពឲ្យពូសំបន្ទាប់ពីពូសំស្លាប់ទៅជីវភាពពួកគេក៏កាន់តែលំបាក ភូកូនថ្ងៃនេះម៉ែមិនស្រួលខ្លួនតើកូនអាចទៅលក់នំជំនួសម៉ែបានទេកូនបាទម៉ែចាំកូនទៅលក់ជំនួសម៉ែចុះ វិភូក៏បានយកនំទៅលក់នៅក្នុងផ្សារ នំអើយនំតាយាយអំពូមីងត្រូវការទិញនំទេនំខ្ញុំផ្អែមឆ្ងាញ់ណាស់បើមិនឆ្ងាញ់អាចបដូរយកប្រាក់វិញបានអេសំដីបានណាស់ក្មួយហើយម្ដាយរបស់ឯងទៅណាបានជាឲ្យក្មួយមកលក់នំជំនួសអញ្ចឹងបាទមីងថ្ងៃនេះម្ដាយខ្ញុំក៏អត់សូវស្រួលខ្លួនទើបបានជាឲ្យខ្ញុំមកលក់ជំនួសគាត់ទៅអូអញ្ចឹងទេអញ្ចឹងក្មួយខ្ចប់នំឲ្យមីងមកណាឲ្យពីរមកយកផ្ញើពូរបស់ឯងនៅឯផ្ទះបាទអរគុណច្រើនមីង ដោយសារតែកុមារាវិភូជាក្មេងល្អអ្នកគ្រប់គ្នាអាណិតស្រឡាញ់គេណាស់និងជួយទិញគេជាហូរហែកំពុងតែលក់សុកស្រាប់តែអ្នកស្រីបុប្ផានិងកូនស្រីក៏បានមកដល់អ្នកនៅក្នុងភូមិអ្នកណាក៏ដឹងដែរថាអ្នកស្រីបុប្ផាជាមនុស្សកាចឆ្នះ អីតោះកូនស្រីដែរលឿនឡើងទៅនៅទីនេះកុំនៅយូរពេកធំក្លិនស្អុយអ្នកក្រខ្លាំងណាស់កូនម៉ែកូនចង់ទិញនំអេកុំទិញនំអីកូននំនឹងសម្រាប់តែអ្នកក្រទេណាកូនតែយើងក៏មិនមែនជាអ្នកមានអីដែរណាម៉ែ
យីកូននេះវៃកូនមិនមើលអាអ្នកលក់នេះទេអីក្រអរហាមកុំទិញនំវាអីកូននាំតែឆ្លងក្រទេកូនតែម៉ែកូនពិតជាឃ្លានណាស់ណែចាំតែទិញនៅកន្លែងផ្សេងទៅកូនអ្នកមីងបានអ្នកមីងមិនទិញនំខ្ញុំក៏ខ្ញុំមិនខឹងដែរចុះហេតុអីបានជាមីងមើងងាយខ្ញុំបែបនេះអើមកពីអញវាក្រពិតមែនណែយើងនិយាយត្រូវទេហ៎ខ្ញុំក្រមែនតែរាល់ថ្ងៃនេះខ្ញុំខិតខំណាស់ខ្ញុំមិនដែលទៅធ្វើបាបនឹងលួចអ្នកណានោះទេយីអាក្មេងនេះមើលសម្ដីវាចុះពិតជាគ្មានអ្នកណាបដៅមែនប៉ុណ្ណឹងបានហើយម៉ែតើយើងទៅទិញអីវ៉ាន់នឹងអាចឆាប់បានទៅផ្ទះវិញតោះកូនតោះយីចំជាចង្រៃមែនថ្ងៃនេះបន្ទាប់ពីបានប៉ះសម្ដីគ្នាមួយប្រៅម្ដាយនិងកូនក៏បាននាំគ្នាទៅបាត់ទៅចំណែកឯកុមារាវិភុឯនេះវិញក៏នៅបន្តលក់នំទាល់តែអស់ទើបត្រឡប់ទៅផ្ទះវិញស្អែកឡើងនៅសាលារៀនវិភុម្សិលមិញឲ្យខ្ញុំសុំទោសជំនួសម៉ែខ្ញុំផងណាមិនអីទេខ្ញុំមិនបានខឹងនឹងគាត់ទេល្អណាស់អញ្ចឹងកែសីម្សិលមិញនាងថាចង់ហូបនំខ្ញុំតើថ្ងៃនេះនាងនៅចង់ហូបទៀតទេចាខ្ញុំពិតជាចង់ហូបណាស់វិភុក៏បានយកនំឲ្យកេសីហើយពួកគេទាំងពីរបាននិយាយគ្នាពីនេះពីនោះដោយមិនដឹងទេថាមានគេលួចមើលពួកគេឡើយអាភូឯងហ៊ានលូកថ្លើមយើងផងហ៎ម៉ែណាលបងវាលុកថ្លើមលបងតាមណាទៅលបងហើយវាលុកតាមណាលបងថ្លើមលបងទុកកន្លែងណារោយាយអាភ្លើននេះអញមិនមើលទេអីខ្ញុំនិយាយលេងឯលបងហើយចុះលបងអញប្រុងធ្វើល្មិចចាំចេញពីរៀនយើងនឹងបដៅអញម្ដងបន្ទាប់ពីនិយាយចប់ពួកគេក៏បានដើរចេញទៅលុះដល់ម៉ោងចេញពីរៀនសិស្សទាំងអស់ក៏បានចេញទៅផ្ទះរៀងៗខ្លួនចំណែកវិភូវិញដោយសារតែផ្ទះរបស់គេនៅឆ្ងាយជាងគេទើបគេបានដើរមកតែម្នាក់ឯងលុះដើរដល់ពាក់កណ្ដាលផ្លូវស្រាប់តែឈប់សិនអរហាមអ្នកប្រុសហៅអ្នកណាគេអរហាមមានអ្នកណាទៀតគឺឯងនឹងហៅអរហាមខ្ញុំមិនមែនឈ្មោះអរហាមទេខ្ញុំមានឈ្មោះរបស់ខ្ញុំត្រឹមត្រូវចុះបើយើងចង់ហៅឯងអញ្ចឹងវាយ៉ាងម៉េចហ៎បើអ្នកប្រុសចង់ហៅក៏ហៅទៅអញ្ចឹងបើអស់ការអីហើយខ្ញុំទៅផ្ទះហើយអញ្ចឹងឈប់សិនអ្នកណាឲ្យឯងទៅហ៎ពួកអត់ឯងចាប់វាឲ្យជាប់លេងយើងទៅលេងយើងមិនក៏មិនខ្លាំងទៀតទៅហេតុអីបានជាពួកឯងចាប់យើងលេងយើងទៅលេងយើងអើយនៅស្ងៀមទៅឯងនៅស្ងៀមទៅយីអានេះវៃយើងសួរឯងព្រឹកមិញនេះឯងនិយាយអីជាមួយកេសីខ្លះឯងដឹងទេថាកេសីត្រូវជាអ្វីនឹងយើងខ្ញុំមិនដឹងទេហើយខ្ញុំក៏មិនបានធ្វើអីខុសដែរគ្រាន់តែនិយាយគ្នាធម្មតាបើឯងមិនចង់ឈឺសាច់ទេចាប់ពីថ្ងៃនេះទៅឯងមិនត្រូវនិយាយជាមួយកេសីទេឯងមានសិទ្ធិអីមកខាត់យើងនោះយើងមានសិទ្ធិអីហ៎នេះណាអូយលោកបងមានគេដើរមកហើយលោកបងពួកយើងឆាប់ចេញពីទីនេះទៅលោកបងប្រយ័ត្នគេដឹងរឿងណាថ្ងៃនេះបដៅឯងប៉ុណ្ណឹងចុះតែបើមានថ្ងៃក្រោយទៀតឯងនឹងត្រូវខ្លាំងជាងនេះមិនខានទេនិយាយចប់ពួកគេក៏បានដើរចេញទៅវិភូក្មួយវិភូក្មួយយ៉ាងម៉េចហើយនឹងខ្ញុំមិនអីទេពូបើកុំទៅបានពូមកតាន់កុំអីខ្ញុំមិនដឹងជាយ៉ាងណាទេពូល្អហើយអញ្ចឹងហើយចុះក្មួយទៅមានរឿងអីជាមួយនឹងពួកគេបានជាពួកគេមកធ្វើបាបក្មួយអញ្ចឹងគឺអត់មានរឿងអីធំដុំទេពូគឺរឿងយល់ច្រឡំតិចតួចអញ្ចឹងចាំពូជូនក្មួយទៅផ្ទះបាទពូនិយាយចប់ពូជួមក៏បានជូនវិភូទៅផ្ទះវិញនៅផ្ទះមីងណាងមានរឿងអីនឹងអ្នកមិនក៏កូនត្រូវរបួសអញ្ចឹងមិញនេះខ្ញុំដើរមកពីស្រែក៏បានឃើញក្មេងមួយក្រុមមានគ្នា3 4នាក់ព្រួតវាយក្មួយភូតែម្នាក់ឯងសំណាងហើយដែលខ្ញុំទៅទាន់បើមិនអញ្ចឹងទេប្រហែលជាធ្ងន់ជាងនេះជាមិនខានទេខ្ញុំអរគុណហើយណាអ្នកដែលបានជួយកូនខ្ញុំមិនអីទេអ្នកបើអស់អីហើយខ្ញុំគិតថាលាអ្នកទៅវិញហើយណាចាអ្នក
អូកូនម្ដាយអើយឲ្យម្ដាយសុំទោសដែលមិនអាចជួយកូនបានណាកូនកុំជុំអីម៉ែពេលនេះកូនអស់អីហើយចុះបើថ្ងៃក្រោយគេធ្វើបាបកូនទៀតតើកូនគិតធ្វើបាបណាទៅកូនមិនអីទេម៉ែកុំអារម្មណ៍អីចាកូនអញ្ចឹងកូនទៅបដូរសម្លៀកបំពាក់សិនទៅនឹងអានម្ហូបបាយណាកូនបាទម៉ែបន្ទាប់ពីបាននិយាយរួចវិភូក៏បានដើរចូលផ្ទះបាត់ទៅស្អែកឡើងនាងក្អាត់អើយនាងក្អាត់ អាចារ្យលោកដង្ខៅហៅខ្ញុំមានកាយដែរលោកដង្ខៅឯងឆាប់ទៅហៅអ្នកប្រុសតូចឯងមកឲ្យគេមកជួបយើងតិច តែថ្មនេះអ្នកប្រុសតូចមិនទាន់ក្រោកទេលោកម្ចាស់បើវាមិនទាន់ក្រោកទេអូសវាមកមិនបាច់អូសទេពុកកូនមកហើយមានរឿងអីបានជាពុកស្រែកលឺបែបនេះរត់តែកូនដេកក៏មិនបានឯងមកល្អហើយម្សិលមិញឯងទៅបង្ករឿងអីទៀតហើយព្រឹកមិញនេះពុកដើរកាត់ផ្សារឮគេនិយាយឲ្យពេញផ្សារអូតាមពិតរឿងនឹងទេអីគ្មានរឿងអីទេពុកគ្រាន់តែកូនបដៅអារហាមនោះតាមពុកវាឆ្លើយវាហ៊ានលូកថ្លើមកូនហើយនរណាអាណាគេអារហាមនឹងហើយគេធ្វើស្អីឯងវាឈ្មោះអាភូផ្ទះវានៅឯចុងភូមិឯណោះវាក្រណាស់តើវាហ៊ានញ៉ាយស្រីកាត់មុខកូនខឹងពេកក៏បដៅវាទៅហើយពីអ្នកឪកូននឹងកំពុងនិយាយគ្នាពីរឿងអីបានជានិយាយលឺខ្លាំងម្ល៉េះកូនប្រុសឯងនឹងដើរទៅបង្ករឿងទៀតហើយទើបតែអាយុប៉ុណ្ណឹងចេះដើរកាងស្រីបាត់ទៅហើយមិនដឹងថាកាត់ទៅរកអាណាទីវើយកូននេះមានកាត់ទៅអ្នកណាទៀតកាត់តែឯងនឹងហើយកាលពីឯងនៅតូចណាខូចលើកូនទៅទៀតបានហើយឈប់បន្ទោសកូនទៅកូនគេនៅក្មេងណាស់គេមិនទាន់ដឹងអីទេតែធំបន្តិចគេដឹងហើយម៉ែវាឯងចិត្តតែកាន់ជើងកូនចឹងបានជាកូនវាខូចទៅជាចិត្តបន្តិចទៅលោកបងបានហើយខ្ញុំទៅមើលកម្មករនៅឯចំការហើយឯងនៅផ្ទះមើលបដៅកូនផងកុំឲ្យវាដើរបង្ករឿងទៀតចាលោកបងនិយាយចប់លោកដង្ខៅក៏ដើរចេញទៅបាត់ទៅកូនដនហើយកូនទៅបង្ករឿងអីទៀតហើយបានចំពុកឯងខឹងខ្លាំងម្ល៉េះគ្មានរឿងអីធំដុំទេម៉ែគឺរឿងតិចតួចប៉ុណ្ណោះមិនអីទេអញ្ចឹងកូនទៅលុកមុខលុកមាត់នឹងអាលម្ហូបបាយណាកូនបានម៉ែនិយាយចប់អ្នកប្រុសដនក៏ដើរទៅបាត់ទៅស្អែកឡើងនៅផ្ទះមីងបុប្ផាអេហើយចុះអ្នកណាគេមករកអីនៅមុខផ្ទះនឹងជំរាបសួរមីងអូក្មួយដនទេអីមីងស្មានតែអ្នកណាហើយក្មួយមកផ្ទះមីងមានការអីដែរក្មួយមកដើរលេងនៅចិត្តនេះក៏ឆ្លៀតចូលលេងផ្ទះមីងបន្តិចទៅនិយាយអញ្ចឹងកែសៃគេទៅណាហើយមិនបានជាមិនឃើញគេអញ្ចឹងមីងអូកូនកែសីហ៎គេទៅលេងផ្ទះយាយជាមួយឪពុករបស់គេបាត់ហើយក្មួយរកកូនកែសីមានការអីមែនទេក្មួយអត់មានការអីទេមីងតែខ្ញុំមានរឿងមួយមិនដឹងថាគួរប្រាប់មីងឬអត់ទេហាមានរឿងអីអាក្មួយឆាប់ប្រាប់មីងមកមើលក្មួយគឺថាខ្ញុំឃើញមករយៈនេះកេសីហើយនឹងអាភូនោះដូចជាស្និទ្ធស្នាលគ្នាណាស់ខ្ញុំក៏ដឹងថាមីងមិនចូលចិត្តអារហាមនោះដែរទើបខ្ញុំមកប្រាប់មីងមិនដែលដឹងសោះក្មួយមីងបានហាមគេប្រមាណដងហើយថាកុំឲ្យរាប់អានជាមួយអាក្មេងក្ររហាមនោះតែកូននឹងវាក្បាលរឹងណាស់មិនស្ដាប់មីងសោះមីងអរគុណឲ្យក្មួយណាដែលបានមកប្រាប់មីងបាទមីងតែមីងកុំប្រាប់កេសីថាខ្ញុំជាអ្នកប្រាប់មីងពីរឿងនេះណាចាក្មួយចាដឹងហើយក្មួយបើអញ្ចឹងខ្ញុំគិតលាមីងទៅវិញហើយណាមួយខ្ញុំមកក្រៅក៏រៀងយូរហើយដែរខ្លាចពុកម៉ែបារម្ភចាក្មួយនិយាយចប់អ្នកប្រុសដនក៏បានដើរត្រឡប់ទៅផ្ទះវិញលុះល្ងាចបន្តិចកេសីនិងឪពុកក៏បានត្រឡប់មកផ្ទះវិញយ៉ាងម៉េចហើយកូនទៅលេងផ្ទះលោកយាយសប្បាយទេកូនចាសប្បាយណាស់អ្នកម៉ែកែសីកូនម៉ែសួរកូនមួយតែរាល់ថ្ងៃនេះកូនមានបាននិយាយលេងជាមួយនឹងអាក្មេងក្ររហាមឈ្មោះភូនោះទេកូនហេតុអីក៏អ្នកម៉ែសួរអញ្ចឹងឆាប់ឆ្លើយនឹងម៉ែមកចាម៉ែគេជាមិត្តល្អរបស់កូនពេលទំនេរពួកយើងតែងតែពិភាក្សាពីរឿងមេរៀនជាមួយគ្នាម៉ែប្រាប់កូនប្រមាណដងហើយថាកុំឲ្យទៅរាប់អានជាមួយអាក្មេងក្ររហាមនឹងទៀតមិនបានជាកូនមិនចេះស្ដាប់ម៉ែអញ្ចឹងកូនមិនយល់ទេហេតុអីបានជាម៉ែ
ចេះតែថាគេក្ររហាមឲ្យខាត់កូនមិនឲ្យទៅរាប់អានជាមួយគេកូនមិនអាចឃើញគេធ្វើអ្វីមិនល្អដាក់កូនឬគ្រួសារយើងទេហេតុអីបានជាម៉ែស្អប់គេខ្លាំងម្ល៉េះអើមកពីវានឹងវាក្រទើបម៉ែស្អប់វាហើយម៉ែមិនចង់ឲ្យកូននេះទៅរាប់អានអ្នកក្រដូចវាទេវាគ្មានប្រយោជន៍អីសម្រាប់យើងទោះបីគេក្រមែនតែគេជាមនុស្សល្អនិងមិនដែលពឹងពាក់សមអ្វីពីអ្នកដទៃឡើយមិនដែលពឹងឲ្យអ្នកណាជួយក៏ខំប្រឹងដោយកម្លាំងខ្លួនឯងសូមអ្នកម៉ែកុំវាយតម្លៃមនុស្សតែសបកក្រៅអីយីកូននេះតើរាល់ថ្ងៃហ្នឹងឯងជាម៉ែយើងឬក៏យើងជាម៉ែឯងហ៎ពីរអ្នកម៉ែកូនកំពុងនិយាយគ្នារឿងអីនឹងឮតែអ្នកណាម៉ែអ្នកណាកូនហើយនេះមានរឿងអីហ៎គឺកូនស្រីជើងល្អរបស់ឯងនឹងហើយខ្ញុំខំណែនាំបដៅឲ្យល្អហើយតែគេមិនស្ដាប់តែគេបែរជាបកមកបដៅខ្ញុំទៅវិញ ហើយវាយ៉ាងម៉េចកូនម៉ែកូននិយាយចង់ឲ្យកូនល្អទីមានម៉ែណាដែលណែនាំកូនឲ្យទៅធ្វើអំពើអាក្រក់នោះទេកូនតែពុកគ្មានតែគ្មានស្អីទេស្ដាប់តាមពុកម៉ែទៅវាមិនខុសទេបានហើយឆាប់ទៅសម្រាកទៅចាស់ពុកនិយាយចប់គេសីក៏ដើរចេញទៅចាប់តាំងពីថ្ងៃនឹងមកគេសីនិងវិភូក៏មិនសូវបាននិយាយគ្នាស្និទ្ធស្នាលដូចមុនទេដោយខ្លាចពុកម៉ែគេសីដឹងតែពួកគេតែងតែឆ្លើយឆ្លងគ្នាតាមសម្បត្តិជារឿយយូរទៅខ្លាចជាស្នេហា6ឆ្នាំក្រោយមកគេសីឆ្នាំនេះអូនធំពេញរូបពេញរាងហើយអូនធំពេញរូបពេញរាងចឹងពិតជាស្អាតណាស់មិនដឹងជានិយាយស្អីអញ្ចឹងទេបងនិយាយអញ្ចឹងដឹងទេអូនអៀនណាស់បងនិយាយមែនអូនពិតជាស្អាតណាស់បងក៏ដូចគ្នាដែរធំពេញរូបពេញរាងពិតជាស្រស់សង្ហាណាស់បងពិតជាអរគុណអូនណាស់ដែលស្រឡាញ់បងតែបើថ្ងៃណាមួយពុកម៉ែអូនដឹងហើយបំបែកពួកយើងតើអូនគិតយ៉ាងម៉េចបងកំព្រួយអីអូននឹងធ្វើតាមបេះដូងអូនទោះបីជាគាត់តាមបំបាច់យ៉ាងណាក៏អូនមិនព្រមដែរបងពិតជាអរគុណអូនណាស់ទ្រាំតិចទៀតទេមិនយូរទៀតទេបងនឹងឲ្យម៉ែបងចូលស្ដីដណ្ដឹងអូនហើយមិនបាច់ចូលស្ដីទៅនឹងកូនយើងទេយើងមិនលើកកូនកែសៃឲ្យឯងទេម៉ែជំរាបសួរណាមីងមិនបាច់ជម្រាបសួរអីទេយើងតាមកូនយើងទេមិនបានមកជួបឯងឡើយម៉ែគាត់គ្រាន់តែជម្រាបសួរធម្មតាសោះហេតុអីបានជាម៉ែឆ្លើយដាក់គាត់បែបនេះណែមីកូនជើងល្អមិនទាន់បានវាជាប្តីផងកាន់ជើងវាប៉ុណ្ណឹងហើយចុះទម្រាំបានវាជាប្តីទៀតមិនដឹងជាយ៉ាងណាទេកុំខឹងអូនកែសីអីណាមីងចង់ខឹងចង់ជេរតែខ្ញុំម្នាក់ទៅបានហើយចេះជួយគ្នាណាស់ណោះខ្ញុំសូមវល់ណាមីងសូមកុំបំបែកពួកយើងទាំងពីរអីពួកយើងទាំងពីរពិតជាស្រឡាញ់គ្នាខ្លាំងណាស់ឈប់សម័យទៅអាភូអាក្ររហាមឯងមានមើលខ្លួនឯងទេថារាល់ថ្ងៃនេះឯងនៅចំណុចណាហើយយើងនៅចំណុចណាខ្ញុំដឹងថារាល់ថ្ងៃនេះខ្ញុំក្រតែរាល់ថ្ងៃនេះខ្ញុំក៏ខំប្រឹងណាស់ដែរមិនដែលហ៊ានខ្ជិលច្អូសម្ដងណាទេខ្ញុំជឿថាថ្ងៃណាមួយខ្ញុំនឹងមានជីវភាពធូរធារដូចជាគេមិនខានបានហើយឈប់សម័យទៀតទៅគួរយកពេលទៅមើលថែម្ដាយឯងវាមានប្រយោជន៍ជាងកូនស័កសមជាមួយកូនសេដ្ឋីអុកញ៉ាមិនមែនជាមួយអាក្ររហាមដូចគេនេះទេតោះកូនទៅផ្ទះពុកឯងកំពុងតែរងចាំនៅឯផ្ទះនិយាយចប់គេសីនិងម្ដាយក៏បានត្រឡប់ទៅផ្ទះវិញនៅផ្ទះមីងបុប្ផាហើយពីរអ្នកម៉ែកូនទៅមកពីណានឹងខ្ញុំខំតែដើររកជុំវិញផ្ទះមិនឃើញសោះសួរកូនស្រីជើងល្អរបស់ឯងទៅកែសីកូនឯងហើយនឹងម៉ែឯងទៅមកពីណាហើយមិនក៏ម៉ែឯងដូចជាខឹងខ្លាំងម្ល៉េះមកដល់ពេលនេះហើយកូនក៏មិនលាក់បាំងនឹងពុកទៀតដែរកែសីក៏បានរៀបរាប់រឿងរ៉ាវស្នេហារវាងគេនិងវិភូថាម៉េចកូនស្រឡាញ់គ្នាជាមួយអាភូមនុស្សប្រុសក្នុងភូមិនេះច្រើនណាស់ហើយមិនក៏កូនមិនស្រឡាញ់ហើយសិតតែកូនគេអ្នកមានមុខមានមាត់នៅក្នុងភូមិយើងទៀតហេតុអីបានជាហើយតើវាមានអីល្អទៅក្រក៏ក្របើនិយាយពីមុខមាត់វិញណាមិនបានពាក់កណ្ដាលពុកផង
បីជាគាត់មិនមានទ្រព្យសម្បត្តិច្រើនដូចអ្នកដទៃតែគាត់ជាមនុស្សល្អនិងឧស្សាហ៍ព្យាយាមហើយពេលដែលនៅក្បែរគាត់មានអារម្មណ៍ថាកក់ក្ដៅណាស់ ពុកហើយនឹងម៉ែឯងមិនព្រមដាច់ខាតចំពោះរឿងនេះកូនសាកគិតមើលទៅរាល់ថ្ងៃនេះវាចេះរកស៊ីស្អីចិញ្ចឹមតាម៉ែវាមួយនឹងមិនចង់រស់ផងហើយចុះតម្រាំថែមកូនម្នាក់ទៀតពុកមិនព្រមឲ្យកូនស្រីតែមួយរបស់ពុកទៅលំបាកជាមួយវាទេ ខ្ញុំដឹងថាពុកនិងម៉ែចង់ឲ្យកូនល្អឲ្យកូនបានខ្ពង់ខ្ពស់តែរឿងស្នេហាសុំសម្រាប់ចិត្តដោយខ្លួនឯងចុះ មិនបានទេចាប់ពីថ្ងៃនេះទៅពុកមិនឲ្យកូនចេញទៅជួបវាទៀតទេបានហើយកូនចូលទៅសម្រាកចុះបន្ទាប់ពីបាននិយាយគ្នារួចកេសីក៏បានចូលទៅបន្ទប់សម្រាកដោយទឹកមុខក្រៀមក្រំស្អែកឡើង ខ្ញុំបារម្ភណាស់ឯងកូនកេសីណាមិនព្រមហូបអីបន្តិចសោះបើនៅតែអញ្ចឹងច្បាស់ជាធ្លាក់ខ្លួនឈឺមិនខាន មិនអីទេទើបតែមួយថ្ងៃទេតែព្យាយាមលួងលោមគេទៅឯងជាមនុស្សស្រីដូចគ្នាវាស្រួលនិយាយគ្នាណា ចាខ្ញុំដឹងហើយ និយាយរួចពូវិចិត្រក៏ដើរចេញទៅចំណែកឯនៅផ្ទះដង្ខៅដេតឯនេះវិញក៏មានរឿងឈឺក្បាលមិនស្ទើរដែរនៅផ្ទះដង្ខៅដេត អេលោកបងថ្ងៃនេះលោកបងមិនចេញទៅក្រៅទេអី អត់ទេថ្ងៃនេះបងចង់នៅផ្ទះសម្រាប់ឲ្យបានស្រួលខ្លួនមួយថ្ងៃ ល្អណាស់អញ្ចឹងលោកបងរាល់ថ្ងៃនេះពិតជាហត់ខ្លាំងណាស់បើសិនជាកូនដនអាចជួយការងារលោកបងបានខ្លាំងមិនដឹងជាល្អយ៉ាងណាទេ ហើយរាល់ថ្ងៃនេះកុំថាឡើយឲ្យវាជួយកុំឲ្យតែវាទៅបង្ករឿងឲ្យយើងឈឺក្បាលទៅបានហើយពុកម៉ែអេថ្ងៃនេះពុកម៉ែនៅជុំគ្នាល្អណាស់កូនមានរឿងចង់និយាយជាមួយពុកម៉ែហើយមានរឿងអីទៀតហើយកូនចង់ឲ្យពុកម៉ែទៅស្ដីដណ្ដឹងកូនគេឲ្យកូនឯងថាម៉េចរាល់ថ្ងៃគ្មានចេះធ្វើការងារអីទេហើយចេះតែដើរលេងផឹកស៊ីបង្ករឿងតើអាណាគេព្រមលើកកូនឲ្យឯងទៅហើយចុះរាល់ថ្ងៃនេះពុកចង់ឲ្យកូនធ្វើការអីទៀតបើនៅផ្ទះមានអ្នកបម្រើរាប់មិនអស់ផងនឹងហើយណាមួយបើកូនធ្វើការងារទាំងនោះហើយចុះពួកអ្នកបម្រើមិនអត់ការធ្វើឲ្យទេអីមើលសម្ដីវានិយាយចុះហើយចុះបើឯងមិនចេះធ្វើការងារអីផងពេលដែលឯងមានប្រពន្ធតើឯងទៅរកស៊ីអីចិញ្ចឹមគេទៅហើយតែខ្វល់អីពុកទ្រព្យសម្បត្តិយើងមានច្រើនណាស់ទោះបីជាកូនចាញ់មកជាតិក៏ចាញ់មិនអស់ដែរពុក កូននិយាយត្រូវហើយលោកបងកុំទៅខ្វល់ពីរឿងនឹងអីតែវាមានគ្រួសារវាចេះគិតហើយ ម៉ែវាឯងចិត្តតែកាន់ជើងកូនចឹងបានកូននឹងវាបានចិត្ត ទៅជាចិត្តបន្តិចទៅណាលោកបងទុកឲ្យខ្ញុំនិយាយជាមួយកូនម្ដង ឯងនិយាយទៅអញ្ចឹងខ្ញុំទៅអង្គុយលំហែនៅឯស្រះទឹកក្រោយផ្ទះហើយហើយកូនចង់ឲ្យពុកម៉ែចូលស្ដីកូនអ្នកណាគេ បានម៉ែគឺអូនកែសៃកូនមីងបុផានឹងណា ចុះបើគេមិនព្រមវិញតើឯងគិតយ៉ាងម៉េច មិនអីទេម៉ែកូនជឿថាគេមិនប្រកែកទេហើយណាមួយមីងបុផាក៏ចូលចិត្តកូនដែរ បានអញ្ចឹងម៉ែនឹងពងចូលស្ដីទៅដឹងឲ្យក ូនអរគុណម៉ែណាស់ហើយម៉ែគិតចង់តែថ្ងៃណាដែរ ចាំមើលម៉ែទៅនិយាយជាមួយពុកឯងសិន បានម៉ែតែកុំយូរពេកណាម៉ែណា ចាឥឡូវម៉ែទៅនិយាយជាមួយពុកឯងសិនចាំល្ងាចចាំម៉ែប្រាប់កូនណាកូនដន បានម៉ែបន្ទាប់ពីនិយាយហើយអ្នកស្រីម៉ាលីក៏បានដើរចេញទៅ អេវាភូកូនថ្ងៃនេះកូនមិនទៅចំការទេអី បានម៉ែថ្ងៃនេះកូនមិនទៅទីកូនចង់សម្រាប់មួយថ្ងៃ ម៉ែមើលទៅមុខកូនដូចជាមិនសូវស្រួលសោះតើកូនមិនស្រួលខ្លួនត្រង់ណាទៅកូន កូនមិនអីទេម៉ែម៉ែកុំបារម្ភពីកូនអី កុំលាក់បាំងនឹងម៉ែអីកូនម៉ែដឹងច្បាស់ណាស់មានរឿងអីប្រាប់ម៉ែមកចាំម៉ែជួយដោះស្រាយឲ្យក ូនពិតជាមិនអាចលាក់បាំងនឹងម៉ែបានមែន ប្រាប់ម៉ែមកចុះកូន វិភូក៏បានរៀបរាប់រឿងរ៉ាវទាំងអស់ប្រាប់ម្ដាយគេ
មិនក៏យូរហើយកូនមិនប្រាប់ម៉ែអញ្ចឹងតែមិនអីទេកូនបើកូនចង់ដឹងណាកូនទៅរកគេនៅផ្ទះទៅ តែពុកម៉ែគេស្អប់គុណណាស់បើកូនទៅអាចនឹងនាំទុក្ខដល់អូនគេសីទៀតក៏ថាបានក ូនត្រូវទៅកូនមិនអាចចេះតែសំងំរត់គេចពីបញ្ហានោះទេកូនត្រូវចាំថាបើកូនចង់បានកូនខ្លាកូនត្រូវតែហ៊ានចូលរួមខ្លាណាកូន បាទម៉ែសម្ដីម៉ែប្រមាណម៉ាត់នេះធ្វើឲ្យកូនស្វាងចេះតែម្ដងកូនមិនខ្លាចទៀតទេកូននឹងទៅរកអូនកេសីឥឡូវនេះ ល្អណាស់កូន និយាយចប់វិភូក៏បានដើរទៅរកកេសីនៅផ្ទះម៉ែវាកូនកេសីយ៉ាងម៉េចហើយតើគេមានបានហូបអីហើយនៅ ហើយនៅទេឯងប្រហែលថ្ងៃហើយគេមិនព្រមហូបអីសោះខ្ញុំណាបារម្ភពីកូនណាស់ឯងអើយ ខ្ញុំក៏បារម្ភពីគេដែរពុំនោះទេយើងព្រមតាមកូនទៅអី ខ្ញុំក៏គិតអញ្ចឹងដែរយើងមានកូនស្រីតែមួយទេបើគេរស់នៅគ្មានក្តីសុខយើងជាឪពុកម្ដាយក៏រស់នៅគ្មានក្តីសុខដែរ អញ្ចឹងយើងសម្រេចបែបនឹងចុះកំពុងតែនិយាយគ្នាវិភូក៏ដើរមកដល់ជំរាបសួរលោកពូអ្នកមីង ឯងមកចំពេលល្អណាស់យើងកំពុងតែចង់រកឯងផង បាទអ្នកមីងតើអ្នកមីងរកខ្ញុំមានការអីដែរ ក្មួយចូលក្នុងផ្ទះសិនទៅចាំនិយាយគ្នា បាទមីង ឥឡូវនេះណាពួកយើងព្រមហើយឲ្យពួកឯងទាំងពីរអ្នកតាក់ទងគ្នាតែកុំទាន់អាលសប្បាយចិត្តយើងមានលក្ខខណ្ឌមួយបើពុកម៉ែព្រមហើយចាំបាច់មានលក្ខខណ្ឌអីទៀតឯងកុំចេះ មិនអីទេអ្នកមីងនិយាយមកចុះមិនថាលក្ខខណ្ឌអីទេខ្ញុំនឹងធ្វើវាឲ្យបាន ល្អណាស់យើងទុកពេលឲ្យឯង1ឆ្នាំដើម្បីឲ្យឯងរកប្រាក់ទៅដឹងកូនកែសីថ្លៃបណ្ដាការមាសសុទ្ធ5ដំឡឹងពុតធំម៉ែពេល1ឆ្នាំឲ្យគាត់ទៅរកឯណាបានទៅ អូនកុំបារម្ភអីបងសន្យាថានឹងធ្វើវាឲ្យបាន ល្អណាស់ឯងឆាប់ទៅវិញទៅពេលវេលាណាគឺគិតចាប់ពីស្អែកនេះតទៅ បាទអ្នកមីងខ្ញុំពិតជាអរគុណអ្នកមីងណាស់ដែលផ្ដល់ឱកាសឲ្យខ្ញុំ មិនបាច់អរគុណទេឯងឆាប់ទៅធ្វើអ្វីដែលឯងគួរធ្វើទៅពេលវេលាមកផ្លែកគឺ1ឆ្នាំហើយយើងជូនពរឯងឲ្យជោគជ័យទៅចុះណា អញ្ចឹងខ្ញុំលាលោកពូអ្នកមីងទៅវិញហើយជម្រាបលាលោកពូអ្នកមីងអូនកេសីបងត្រឡប់ទៅវិញហើយអូនកុំបារម្ភពីបងអីណាបងប្រកាសជាអាចធ្វើវាបាន ចាប់បងស៊ូណាបង និយាយចប់វិភូក៏ត្រឡប់ទៅផ្ទះវិញដោយចិត្តសប្បាយរីករាយ កូនឆ្ងល់ណាស់ពុកម៉ែបើពុកម៉ែយកព្រមឲ្យកូននឹងបងភូតាក់ទងគ្នាហើយចាំបាច់អីដាក់លក្ខខណ្ឌនោះធ្វើអីម៉ែគ្រាន់តែចង់សាកល្បងពីចិត្តនឹងធ្វើតេស្តសមត្ថភាពគេតែប៉ុណ្ណោះ ត្រូវហើយពុកហើយនឹងម៉ែឯងគ្រាន់តែចង់ដឹងថាគេស្រឡាញ់កូនស្មោះឬក៏អត់បើគេពិតជាស្រឡាញ់កូនស្មោះមែនត្រឹមតែលក្ខខណ្ឌប៉ុណ្ណឹងពុកគិតថាវាមិនលំបាកទេ ចាពុកម៉ែកូនយល់ហើយ បន្ទាប់ពីបាននិយាយគ្នារួចរាល់ហើយពួកគេក៏បានចែកផ្លូវគ្នាទៅធ្វើការរៀងខ្លួនលុះរំលងបានប៉ុន្មានថ្ងៃលោកដង្ខៅដេតក៏បានមកចូលស្ដីដណ្ដឹងកេសីឲ្យអ្នកប្រុសដនជំរាបសួរលបងនិងអ្នកស្រី ចាជំរាបសួ បាទ រ ជំរាបសួរតើលោកដង្ខៅនិងអ្នកស្រីអញ្ជើញមកផ្ទះខ្ញុំមានការអីដែរអូហូខ្ញុំមកនេះគឺដើម្បីស្ដីដណ្ដឹងកូនស្រីលបងឲ្យទៅកូនប្រុសខ្ញុំនេះតើកូនស្រីលបងមានជាប់ជំពាក់នឹងអ្នកណាទីសូមទោសផងលោកដង្ខៅខ្ញុំមិនអាចលើកកូនស្រីខ្ញុំឲ្យទៅកូនប្រុសលោកដង្ខៅបានទេព្រោះគេមានមនុស្សដែលគេស្រឡាញ់ហើយ មែនហើយលោកដង្ខៅសូមលោកដង្ខៅនិងអ្នកស្រីយកយល់ផងទៅចុះ បាទមិនអីទេលបងបើកូនស្រីលបងជាប់គេទៅហើយនោះខ្ញុំក៏មិនថាអីដែរខ្ញុំពិតជាអរគុណលោកដង្ខៅណាស់ដែលយោគយល់លពូអ្នកមីងកុំប្រាប់ថាអូនកេសីទៅស្រឡាញ់គ្នាជាមួយនឹងអាក្ររហាមនោះឲ្យសោះណាបើជាវាពិតមែនខ្ញុំមិនសុខចិត្តទេ
ពិតមែនហើយក្មួយគេពិតជាស្រឡាញ់គ្នាជាមួយក្មួយភូពិតមែនហើយមីងក៏បានអនុញ្ញាតឲ្យពួកគេស្រឡាញ់គ្នាដែរ មិនពិតទេហេតុអីបានជាគេខ្ញុំមិនសុខចិត្តទេ អើយសម្រួលអារម្មណ៍តិចទៅក្មួយសម្រួលអារម្មណ៍តិចទៅកូនប្រហែលជាកូននឹងក្មួយកេសីមិនមែនជាគូនឹងគ្នាទេណាកូន អញ្ចឹងខ្ញុំគិតលាលបងនឹងអ្នកស្រីទៅវិញហើយណាជំរាបលាលោកដង្ខៅបន្ទាប់ពីនិយាយរួចលោកដង្ខៅនិងភរិយាក៏បាននាំកូនប្រុសត្រឡប់ទៅផ្ទះវិញនៅផ្ទះលោកដង្ខៅកូនមិនសុខចិត្តទេ កាត់ចិត្តទៅកូនគេមានមនុស្សដែលគេស្រឡាញ់ហើយកូនណារកនារីផ្សេងទៅនៅក្នុងភូមិយើងមាននារីច្រើនណាស់កូន កូនមិនត្រូវការទេម៉ែកូនត្រូវការតែអូនកេសីម្នាក់គត់អើយហើយចូលឯងចង់ធ្វើយ៉ាងម៉េចបើគេមានអ្នកដែលគេស្រឡាញ់ទៅហើយកូនរកមើលស្រីផ្សេងទៅនៅក្នុងភូមិយើងនេះមិនខ្វះទេស្រីដែលល្អនោះអត់ទេពុកបើខ្ញុំមិនបាននាងអ្នកណាក៏មិនអាចយកនាងបានដែរនេះឯងកុំគិតចង់ធ្វើអីផ្ដេសផ្ដាសណា ត្រូវហើយកូនកុំទៅធ្វើអីផ្ដេសផ្ដាសឲ្យសោះណាបើកូនទៅធ្វើអីគេនោះមិនត្រឹមតែយកនាងមិនបានទេហើយថែមទាំងនាំទុកដល់ខ្លួនឯងទៀត បាទពុកម៉ែកូនមិនធ្វើអីផ្ដេសផ្ដាសទេ កូនគិតអញ្ចឹងត្រូវហើយកូន យើងមិនឲ្យពួកឯងរស់បានក្តីសុខទេ មួយរយៈនេះបងដូចជាស្គមច្រើនណាស់បងប្រហែលជាហត់ច្រើនហើយ បងមិនហត់ទេអូនការងារទាំងអស់នេះបងធ្វើឡើងធ្លាប់ទៅហើយបងអរគុណអូនណាស់ដែលតែងតែបារម្ភពីបង ចាបងហើយផលដំណាំឆ្នាំនេះល្អទេបង ផលដំណាំឆ្នាំនេះពិតជាល្អណាស់ល្អលើសពីឆ្នាំមុនទៅទៀត ពិតជាល្អណាស់បងស៊ូណាស់បងមិនយូរទៀតទេយើងនឹងបានរស់នៅជាមួយគ្នាហើយ បាទអូននិយាយអញ្ចឹងដូចជាល្ងាចណាស់ហើយចាំបងជូនអូនទៅផ្ទះណា មិនអីទេអូនទៅខ្លួនឯងបានហើយបងទៅធ្វើការងារបងចុះ អញ្ចឹងនៅតាមផ្លូវអូនប្រយ័ត្នផងណា ចាបង និយាយចប់កេសីក៏បានត្រឡប់ទៅផ្ទះវិញកំពុងតែដើរសុកស្រាប់តែឈប់សិនអូនកេសីអូនទៅតែមកពីណាហ្នឹង ខ្ញុំទៅមកពីណាមានពាក់ព័ន្ធអីជាមួយអ្នកប្រុស បងគ្រាន់តែសួរធម្មតាសោះហេតុអីក៏ឆ្លើយដូចខឹងនឹងបងម្ល៉េះ ខ្ញុំមិនបានខឹងនឹងអ្នកប្រុសទេបាទគ្មានការអីទេខ្ញុំទៅផ្ទះហើយ ឈប់សិនអីក៏បញ្ញាប់ម្ល៉េះបងមិនទាន់សួរនាំផង អ្នកប្រុសចង់សួរអីខ្ញុំមែនទេ កេសីខ្ញុំសួរនាងតាមត្រង់ណាតើអាភូនឹងវាល្អជាងខ្ញុំត្រង់ណាទៅហេតុអីបានជានាងជ្រើសយកវា អ្នកប្រុសចង់ដឹងមែនទេចាំខ្ញុំប្រាប់ទៅចុះគេជាមនុស្សល្អឧស្សាហ៍ព្យាយាមមិនចេះដែលបង្ករឿងជាមួយអ្នកដទៃនឹងនៅមានការងារច្រើនទៀតខ្ញុំរៀបរាប់មិនអស់ទេ តែវាក្រន់ណាស់បើអូនរៀបការជាមួយវាច្បាស់ជាលំបាកមិនខានប្រសិនបើអូនបដូរចិត្តហើយមកជ្រើសយកបងវិញបងធានាថាមិនឲ្យអូនលំបាកឡើយ ឲ្យខ្ញុំសុំទៅផងណាអ្នកប្រុសរកស្រីផ្សេងទៅបើអស់អីហើយខ្ញុំលាសិនហើយ មិនបានទេពួកអដែងចាប់នាងភ្លាម ពួកឯងចង់ធ្វើអីយើងណែលែងយើងទៅលែងយើងលែងជួយផងអើយ ពួកអញចង់ធ្វើអីលែងនាងភ្លាមអាភូឯងមកចំពេលល្អណាស់យើងកំពុងតែចង់រកឯងឆាប់លែងនាងភ្លាមបើឯងហ៊ានធ្វើឲ្យនាងរបួសប៉ុនសរសៃសក់យើងមិនលើកលែងឲ្យឯងទេឯងចង់គំរាមយើងផងហ៎អាសម្រាមថ្ងៃនេះយើងនឹងឲ្យឯងស្គាល់ថ្នាំខ្លាំងម្ដងពួកឯងឆាប់ចាត់ការវាទៅបានលបងពួកអ្នកបំរើក៏ស្ទុះទៅវាយវិភូប៉ុន្តែក៏ត្រូវវិភូវាយឲ្យដួលទាំងពីរពួកអាបំបងបាយអស់នេះគ្មានបានការមែនទុកឲ្យយើងចាត់ការខ្លួនឯងក៏បានថ្ងៃនេះយើងលែងទុកមុខឲ្យឯងទៀតហើយ
ឆាប់ចូលមកនិយាយចប់ពួកគេក៏បានវាយគ្នាមួយទល់នឹងមួយវិភូក៏បានវាយឲ្យអ្នកប្រុសដនដួលនៅនឹងដីក៏ប៉ុន្តែអ្នកបម្រើអ្នកប្រុសដនក៏បានលួចវាយវិភូពីក្រោយខ្នងអូយមិនក៏មិនខ្លាំងទៀតទៅពួកឯងចំជាកំសាកមែនលួចវាយយើងពីក្រោយខ្នងមិនមែនយើងកំសាកទេមកពីឯងនឹងវាល្ងងឯងមិនដែលឮទេលបែងតែងតែមានល្បិចពួកឯងចាប់វាឲ្យជាប់ទុកឲ្យយើងបដៅវាម្ដងអ្នកបំរើក៏បានចាប់ក្រៀកវិភូរួចអ្នកប្រុសដនក៏ស្ទុះទៅវាយវិភូនេះណែខ្លាំងខ្លាំងខ្លាំងទៀតទៅខ្លាំងទៅនេះមិនខ្លាំងទៀតទៅក្លាហានក្លាហានអ្នកប្រុសមានគេមកហើយឆាប់រត់ទៅចង្រៃយកមិនទាន់លេងអស់ចិត្តផងនេះណែងាប់ទៅបងភូបងចាំមិនហើយបងដឹងខ្លួនឡើងបងភូដឹងខ្លួនឡើងបងភូមើលទៅក្មួយភូត្រូវរបួសធ្ងន់ណាស់ឆាប់យកគេទៅពេទ្យទៅចាប់ពុកនិយាយចំពួកគេក៏បានយកវិភូទៅព្យាបាលរបួសភូកូនឆាប់ដឹងខ្លួនឡើងកូនកុំ20ម៉ែណាកូនសម្រួលអារម្មណ៍តិចទៅអ្នកមីងបងភូគាត់នឹងមិនកាត់អីទេចាក្មួយតែមីងពិតជាបារម្ភពីគេណាក្មួយមីងមានតែពីរអ្នកម្ដាយកូនបើមានរឿងអីកើតឡើងមីងលែងចង់រស់ទៀតហើយសម្រួលអារម្មណ៍តិចទៅអ្នកក្មួយភូគេពិតជាមិនអីទេហើយឲ្យខ្ញុំសុំទោសផងណាដែលកន្លងមកនេះខ្ញុំតែងតែនិយាយពាក្យមិនល្អដាក់ក្មួយភូនឹងហើយអ្នកពេលកន្លងមកនេះឲ្យពួកយើងសុំទោសផងណាដែលពួកយើងតែងតែនិយាយពាក្យមិនសមរម្យដាក់ក្មួយភូមិនអីទេអ្នករឿងដែលហួសហើយឲ្យវាហួសទៅចុះខ្ញុំពិតជាអរគុណអ្នកណាអ្នកមីងភូដឹងខ្លួនហើយហាកូនភូតើកូនមើលម៉ែឃើញទេកូនបាទម៉ែកូនមិនអីទេកេសរអូនមានត្រូវរបួសត្រង់ណាទេចាបងអូនមិនមានអីត្រូវរបួសអីតិចទេបងពិតជាល្អណាស់អញ្ចឹងវិភូក្មួយពូអរគុណក្មួយណាស់ដែលបានជួយកូនស្រីពូទាន់ពេលបើគ្មានក្មួយទេកូនស្រីពូមិនដឹងយ៉ាងម៉េចទេក្មួយភូកន្លងមកមីងតែងតែនិយាយពាក្យមិនសមរម្យលើក្មួយឲ្យមីងសុំទោសផងណាបាទមិនអីទេអ្នកមីងកន្លងមកនេះខ្ញុំមិនដែលខឹងនឹងអ្នកមីងទេល្អណាស់អញ្ចឹងក្មួយចាប់ពីពេលនេះទៅក្មួយមិនចាំបាច់មានសម្ពាធរឿងខ្លៃបណ្ណាការមកឲ្យកេសីទៀតទេណាគឺមីងបង្គាប់ថ្ងៃមុននោះមីងគ្រាន់តែចង់សាក់ចិត្តក្មួយតែប៉ុណ្ណោះត្រូវហើយក្មួយពូហើយនឹងមីងគ្រាន់តែចង់សាកចិត្តក្មួយថាស្រឡាញ់កូនស្រីពូពិតប្រាកដឬអត់តែពេលនេះពួកយើងបានដឹងហើយថាក្មួយពិតជាស្រឡាញ់និងអាចមើលថែកូនស្រីពូបានខ្ញុំពិតជាអរគុណលោកពូនិងអ្នកមីងណាស់ដែលទុកចិត្តយល់ព្រមលើកអូនកេសីឲ្យខ្ញុំសន្យាថានឹងមើលថែអូនកេសីឲ្យបានល្អបំផុតចាក្មួយសម្រាប់បន្តិចសិនទៅណាក្មួយទើបតែដឹងខ្លួនផងបាទមីងបន្ទាប់ពីបាននិយាយគ្នារួចពួកគេក៏បានត្រឡប់ទៅផ្ទះវិញដោយទុកឲ្យកេសីនៅជួយមើលថែវិភូស្អែកឡើងចាំមិនថៃបងមានឈាមរបួសទៀតទេបងបានធូរច្រើនហើយអរគុណអូនណាស់ដែលបានមកជួយមើលថែបងនិងជួយធ្វើការងារផ្ទះម៉ែបើគ្មានអូនមកជួយទេម៉ែប្រកាសជាពិបាកមិនខានអូនតែត្រូវអរគុណបងថ្ងៃនោះបងមិនមានបងជួយទេអូនមិនដឹងជាយ៉ាងណាហើយទេកេសីតើអូនស្ដាយក្រោយទេដែលជ្រើសយកបងជាប្តីនេះអូនមិនស្ដាយក្រោយទេត្បិតតែពួកយើងមិនមានទ្រព្យសម្បត្តិច្រើនដូចគេ
តែអូនជឿថាឲ្យតែពួកយើងខំប្រឹងនោះថ្ងៃណាមួយពួកយើងអាចនឹងមានបានដូចគេមិនខាន បានឮពាក្យនេះហើយបងពិតជាសប្បាយចិត្តណាស់និយាយអញ្ចឹងតើសមត្ថកិច្ចចាប់ពួកអ្នកបង្កហេតុបានហើយឬនៅ អូនលើពុកថាពេលនេះពួកគេបានរត់ចេញពីផ្ទះអស់ហើយឥឡូវនេះសមត្ថកិច្ចកំពុងតាមចាប់ពួកគេ សង្ឃឹមថាចាប់ពួកគេបានឆាប់នេះទៅចុះ ចាបងអូនក៏សង្ឃឹមចឹងដែរ មួយសប្តាហ៍ក្រោយមក ជំរាបសួរអ្នកចាជំរាបសួរអ្នកខ្ញុំមកនេះគឺដើម្បីនិយាយរឿងរៀបការកូនយើងទាំងពីរតើអ្នកស្រីនិងលោកសម្រាប់ចិត្តយ៉ាងណាដែរចាអ្នកខ្ញុំនឹងពុកវាបានគិតគ្នារួចហើយថាសម្រាប់រៀបការឲ្យពួកគេនៅខែក្រោយនេះតើអ្នកយល់យ៉ាងណាដែរចាអ្នកសម្រាប់ខ្ញុំកាន់តែឆាប់កាន់តែល្អ បើអញ្ចឹងពួកយើងសម្រេចតាមនឹងចុះណោះចាអ្នក មួយខែក្រោយមកវិភូនិងកេសីក៏បានរៀបការជាមួយគ្នានិងរស់នៅប្រកបដោយសុភមង្គលហើយមិនយូរប៉ុន្មានពួកគេក៏បានក្លាយជាអ្នកមានទ្រព្យស្ដុកស្ដំនៅក្នុងភូមិចំណែកឯអ្នកប្រុសដនវិញក៏ត្រូវសមត្ថកិច្ចចាប់បាននិងផ្ដន្ទាទោសទៅតាមច្បាប់